ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាននៅថ្ងៃទី22ខែធ្នូហើយនៅសល់9ថ្ងៃទៀតចាំមើលយើងមើលការទូទាយតែវាឡើងដោយការទាយមែនឬអត់សម្រាប់តម្លៃហាងឆេងមាននៅថ្ងៃនេះគឺ$220នៅក្នុង 1G បើគិតជាអោនគឺ17.9គត់ហើយបើយើងមើលទៅលើ side norm សើមិញវាមានការធ្លាក់បន្តិចព្រោះសើមិញគឺមិនមែន17នៅក្នុង1អោនទេគឺវាឡើងដល់18 23ឬ24នៅក្នុង1អោនបងប្អូនអាចមើលនៅក្នុងនេះបានហើយវាធ្លាក់ចុះមកបន្តិចទៅយើងឃើញនៅក្នុងហាងឆេងមាននៅស្រុកខ្មែរយើងមានអ្នកខ្លះក៏លក់$220នៅក្នុង 1G ហើយអ្នកខ្លះទៀតក៏លក់$219នៅក្នុង 1G ថ្ងៃនេះមានព័ត៌មានច្រើនដែរតែយើងមានបទយកាមួយផងដែរតែតើជាមួយនឹងបទយកានេះគឺនិយាយអំពីការសម្រេចចិត្តរបស់ Fed សូមស្ដាប់ទាំងអស់គ្នា The Fed projects no cuts. The market says we're going to be cutting. Who's going to be right? In this environment, I would say that the Fed's going to be correct. I think the market has it a little bit wrong here. Look, when we look at the forwards, what the forwards in the Fed funds futures are telling us is that it's increasing the probability that there's going to be a recession at some point. That's why there's a downward slope. The Fed needs to get this job done. Even under their forecasts, they see inflation in 2023 at 3.5%, which is above their target level. So unless something dramatic happens, all else being equal, I think the Fed is going to keep rates at, I think, the 5 to 5.25 level, which is what they told us last week. And I think that they're going to hold it there. And I think that what the market's pricing in is just building in a recession probability. And that's why we see this downward slope in Fed funds futures. And that's what's creating some of the confusion in the markets. And Jim, we've got this cute story of a recovery in the back half and some dreadful news in the front half. Do you think we're oversimplifying things looking out to next year? I think we are. And look, I can flip that story around and I can say that in the first half of next year, it could be more positive because, look, we already know what the earnings forecasts are. So that's probably already priced in. We know that the inflation's is already peaked and is coming down. We know the Fed's stopping and China may reopen in the first half of the year. So the first half of the year could be the big surprise where it keeps things more positive than what people are thinking because they're so negative. That would be counter consensus. That could be the surprise. And then the second half, we could see inflation not come down or not become anchored, and that could cause the Fed to get back into the game and start hiking rates. So look, this is a very, very confusing, pivotal year for 2023. ថ្ងៃនេះមុននឹងចូលដល់ព័ត៌មានយើងមានរបាយការណ៍មួយចំនួនរបស់សហរដ្ឋអាមេរិកដែលមើលទៅវាមានភាពប្រសើរទីមួយគឺរបាយការណ៍ Home Sale ដែលគេទូទាយថាវាមានត្រឹមតែ 4.2 តែថ្ងៃនេះវាសម្រេចបាន 4.09 ហើយរបាយការណ៍តើតើជាមួយនឹង consumer confidence actual ឬក៏ការប្រើប្រាស់នៃទំនុកចិត្តអ្នកប្រើប្រាស់ហ្នឹងគឺការទូទាយគឺ101ប៉ុន្តែវាឡើងរហូតដល់ 108.3 គឺជារបាយការណ៍ strong មួយផងដែរកាលពីរបាយការណ៍ហ្នឹងគឺតើតើជាមួយនឹងព័ត៌មាននយោបាយយើងឃើញថាសហរដ្ឋអាមេរិកគឺបើកទលំទលាយតែម្ដងជាមួយនឹងការផ្ដល់ជូននៅសភាវុធឬក៏អ្វីដែលខាងអ៊ុយក្រែនចង់បានវាអាចនិយាយថាជាការពង្រីកសង្គ្រាមឬក៏អស់ម្លាយសង្គ្រាមធ្វើឲ្យមានសេដ្ឋកិច្ចពិភពលោកវាជាឥទ្ធិពលដល់លុយដុល្លារដូចគ្នាប៉ុន្តែយើងអត់ដឹងថានយោបាយមួយហ្នឹងតម្រង់ទិសទៅណាទេតែវានឹងធ្វើឲ្យមាសឡើងថ្លៃនៅក្នុងរយៈពេល8ឬ9ថ្ងៃទៀតឬក៏យ៉ាងណាក្តីនៅក្នុងបទយការអំបញ្ញមិញជាព័ត៌មានទី3តកតងជាមួយនឹងការសម្រេចចិត្តរបស់ Fed យើងឃើញម្សិលមិញមានម្សិលថ្ងៃមានការជជែកវែកញែកគ្នាទៅលើការសម្រេចចិត្តរបស់ Fed ដែលរក្សាទុកនៃការតម្លាអត្រាការប្រាក់ប្រមាណជា 5.5% នៅក្នុងឆ្នាំក្រោយហ្នឹងត្រូវបានម្នាក់យល់ថាជាការដោះទាល់ឬក៏ជាការតច្រកមានការបត់បង្ហាញរបស់លោកអំបញ្ញមិញក៏បានបង្ហាញអំពីតួលេខនៃទីផ្សារដែលនិយាយថា Fed បានសម្រេចចិត្តត្រូវវាមានហេតុផលមួយចំនួនអាចយើងអាចមើលឃើញថាវាមានចន្លោះនឹងអាចធ្វើឲ្យមានសេដ្ឋកិច្ចវិបត្តិបានសេដ្ឋកិច្ចបានប៉ុន្តែការសម្រេចចិត្តនៅក្នុងការបង្ក្រាបឬក៏នៅក្នុងសម្ពាធនៃ inflation ហ្នឹងគឺជារឿងដែលត្រឹមត្រូវដែលធ្វើឲ្យអ្នកប្រើប្រាស់មួយចំនួនគាត់វិលត្រឡប់មកក្នុងការចាយវាយមកដល់បច្ចុប្បន្នយើងឃើញថាការបើសិនអ្នកចាយវាយគាត់មានបញ្ហាក៏វាពិបាកដូចគ្នាដែរចាំមើលតើការអះអាងថា Fed ហ្នឹងគាត់សម្រេចចិត្តត្រូវឬក៏ខុសហ្នឹងយើងនឹងផ្ទៀងផ្ទាត់ទៅមួយគ្នាហើយបើកលេចមើលទីផ្សារស្រុកខ្មែរយើងវិញយើងឃើញបច្ចុប្បន្នហ្នឹងមានការធ្លាក់ចុះទាំងអស់ហើយតើតើជាមួយនឹងការលក់ដូរអីផ្សេងហើយការប្រម៉ូនៅការប្រកាសនៅលទ្ធផលពន្ធយើងឃើញពន្ធដែលចំណូលបានច្រើនជាងគេគឺពន្ធនាំចូលរថយន្តឬក៏ពន្ធរថយន្តនឹងឯងហើយខ្ញុំជឿជាក់ថាបងប្អូនក្នុងរយៈពេលប្រហែលជា1ខែទៅ2ខែនេះក៏មានបញ្ហារឿងសេដ្ឋកិច្ចឬក៏ទីផ្សារស្ងាត់ដូចគ្នាដែរ
អញ្ចឹងយើងសូមប្រយ័ត្នដល់ទាំងអស់គ្នាទៅពីព្រោះនេះជាវិបត្តិទីផ្សារសកលយ៉ាងណាមិញក៏វាមានអតិមានផលល្អដែរគឺតម្លៃប្រេងសាំងតម្លៃប្រេងឬក៏តម្លៃធម្មពលផ្សេងៗហ្នឹងគឺវាចាប់ដើមធ្លាក់ចុះនៅក្នុងឆ្នាំ2000មកចុងឆ្នាំ2022ហើយនឹងបន្តដល់ឆ្នាំ2023វាអត់ឡើងទាំងអស់កាលណាបើវាឡើងទាំងអស់ពិភពលោកឡើងទាំងអស់ទំនិញរបស់យើងក៏នឹងឡើងថ្លៃបន្ថែមទៅទៀតដូចគ្នាដែរបាទអរគុណសូមអរគុណចំពោះការស្ដាប់ព័ត៌មាននៅក្នុងថ្ងៃនេះហើយយើងនឹងមានតម្លៃហាងឆេងមាសនៅបន្តិចទៀតនេះហើយប្រសិនបើបងប្អូនយល់ថាព័ត៌មាននេះមានប្រយោជន៍ដល់បងប្អូនសូមជួយចុច Subscribe ដើម្បីការលើកទឹកចិត្តសូមអរគុណសូមជម្រាបលា